តំណងមួយ អេអត់ទេអាហ្នឹងងាប់គ្នា អូងាប់គ្នាឥឡូវ8បងវាយមិន ទៅមកតំទៅមួយថ្ងៃ មួយមួយបីដល់អាអាម៉ាត់ មួយទៅ អេ បី មួយ មកមក អឺមែនហើយអត់ទេខ្ញុំមាន key មួយទៀតខ្ញុំមាន key មួយទៀត3 1 បីទូហ្មង 3 1 3 1 អឺ3 1 51ច្រើន អីចូលចូលចូល 51ច្រើន 51ច្រើនហើយតែខ្ញុំចង់និយាយថាអញ្ចេះគឺព្រោះនៅថោនយើងមាន key វាយ3 1មែនទេ តែ3នេះអត់បានទេ3គីឡូ51ដាក់ទៅងាប់គេបណ្ដោយ ហ៎ បាយខ្លាំង ខ្លាំង អើបោះសម្លាញ់ឯងខ្លាំង អូ ឯងទៀតអត់រៀង ឯងមហាម៉ាត់ខ្លាំងហ៎ អត់មហាម៉ាត់ខ្លាំងអត់ទេចឹងនិយាយការពិតមហាសម្លាញ់ឯងខ្លាំង អឺ ចឹង3 1វាគ្មានបញ្ហាទេក្រៅពីមហាម៉ាត់គឺអឺពិបាកតែបើមហាម៉ាត់អត់អីទេវាយបានមួយឆ្ងាញ់មែនមួយអែម ឥឡូវវាយ3 1ហ្មងហើយ បានទេតែមិនកើត3 1ងាប់គ្នាហើយអត់នេះមើលទេបានទេ អី 3 1បានតែបីសម្បត្តិបានតែលឿនតារាអី នេះរាប់បានមួយគ្រូផាន់ ឥឡូវចេះទៅ3 3 1ក្លឹបដូនតាខ្ញុំបញ្ចេញ2បន្តមួយដល់ស្វ័យ អូ មួយ មកមក2នឹងបាន2នឹងងាប់ទាំង2នឹងមកមិនទាំង3ទេ ហើយក្លឹបខ្លាខាត់មួយទៀតតា3ហ្នឹងឯង អូមកហ្នឹង បាទ មកគ្នាទុកគ្នាទុកឲ្យគ្នាវាយបានយូរតិច តែបីបីណាបីដំណាំទឹកឯងទៅវាយដំណាំទឹកណា 3តាមទឹកអើ3ទី3ទីណា 3ទី3ទីណា ទេងាប់ងាប់អត់ដូចទេ តែឥឡូវ ទើតែប្រទេសអាទី2ទេ ឥឡូវធ្វើម៉េចអនវាយ ឥឡូវចេះឥឡូវខ្ញុំឥឡូវចេះវិញ3អ្នកហ្នឹងបើមានម្នាក់ណាស្លាប់ចាញ់ មិនស្លាប់មានស្លាប់អាស្លាប់អាមួយហ្នឹងគឺស្លាប់អូនមួយអូនម៉ាត់ អឺមែនដែរឥឡូវចេះវិញវាយ3 1ជាធម្មតាគឺវាយស្លាប់តែមែនឈ្នះបាទប៉ុន្តែខាង3គឺឲ្យតែមហាម៉ាត់វាយស្លាប់តែមួយក៏ចាញ់ តែមួយស្លាប់តែមួយឈ្នះហើយ ស្លាប់តែមួយឈ្នះហើយ ស្លាប់អាមួយស្លាប់អាមួយហ្នឹង3 3គេបាយស្លាប់មួយហ្នឹងមិនដឹងស្លាប់ទឹកណានឹងស្លាប់មួយហ្នឹង ឡប់អត់មួយ ស្លាប់មួយហ្នឹង ឡើយមួយទេ ស្លាប់មួយហ្នឹង អត់ទេនិយាយមែនតា អត់ទេស្លាប់មួយហ្នឹងមិនស្លាប់3ទេ ព្រោះឥឡូវយើងអាចកែច្បាប់បន្តិចទៅយើងឥឡូវយើងគ្រាន់តែសារយើងនិយាយគ្នាតាត្រូវអត់ និយាយគ្នា បាទអញ្ចឹងមានន័យថារាល់ដងដល់តែខាងមួយហ្នឹងគឺវាយខាង3ឡប់បាទបានឈ្នះវាយឡង3ទៀតណាដូចពេជ្រសម្បត្តិយើងក៏វាយឡប់តែ2ឯងបាទតែដល់ពេលឥឡូវនេះបើស្នាមហាម៉ាត់វាយឡប់តែមួយបានទេតា3នាក់ហ្នឹង 3អ្នកហ្នឹងស្លាប់មួយណាក៏បានដែរ ហើយចាប់ណោតអត់រៀបទៀតចាប់ណោតមុនទៅ ចាប់ណោតទៅ ចាប់ណោត 1 2 3 អត់ស្លាប់ទេស្លាប់មួយហ្នឹងស្លាប់អាទឹកទី2ហ្នឹងអាគូទី2ស្លាប់ហ្មងស្លាប់ទីគូ អាទី1ផុត ទី1ផុត3នាទីអា3នាទីទី2ហ្នឹងចូលហើយចូល ឥឡូវចេះឥឡូវចេះមួយទៀតបាទគីហ្នឹងអត់លេងលេងមួយគីទៀត អឺនេះទៀត មហាម៉ាត់បាច់ធ្វើគីឡូទេ អឺអ3នាក់នោះធ្វើ 3អ្នកនោះធ្វើ51 គីឡូ51ពុតថាលេងគីឡូ 51កន្លះហើយមហាម៉ាត់លេងគីឡូ លេងគីឡូ អឺចេះតែឥឡូវចេះមួយគីទៀត អឺមួយ គ្រូ ទៀត សេនថេនបិទក្លឹបអត់ទៅ អានេះបិទពួកម៉ាមុនក្រោយពួកទៅទៀតពួកម៉ា ចងក អឺសម្លាញ់ខ្ញុំហើយហើយមើលម្នាក់ទៀតជោគជ័យម្នាក់ទៀតពីរនាក់ទៀតបរាជ័យមិនកើតពុកម៉ា ចងក ហ៎ហើយមើលមកប្រកួតនោះចិត្ត10000ជាងគាត់នៅថ្លៃក្លឹបនោះ ចងក ហើយគ្រូហើយ កុំអត់ហើយ ជាយើង អបាទចាំនិយាយថាឥឡូវនេះគឺអត់ទាន់ត្រូវទេ អត់ទេ ឥឡូវគឺចាំមើល។